ហើយកូនចៅខ្លះមុនបានទិញជូនម៉ែឪនោះ ឆ្លោះគ្នាពេញផ្ទះទៀត ទិញម៉ែឯងទិញ មិនមែនម៉ែខ្ញុំ ខ្ញុំកូនភាសាជឿញមានទេញោម ទិញយាយបងឯង មិនមែនយាយខ្ញុំផង ខ្ញុំចៅភាសា។ អ្នកធ្វើបុណ្យកុំឆ្លោះគ្នា ចំណាយពេលវេលាអស់ច្រើន ចំណាយលុយអស់ច្រើន ធ្វើយ៉ាងម៉េចឲ្យវាបានផលប្រយោជន៍សម្រាប់ខ្លួនឯង ឲ្យវាបានផលប្រយោជន៍សម្រាប់អ្នកនៅរស់នឹងឲ្យបានល្អ។ ហើយលោកយាយណាង ថ្ងៃនេះគេធ្វើបុណ្យឲ្យបច្ច័យ4 គឺចុងក្រោយហើយ អាត្មាថាចឹងហ្មងទៅ មែនទេញោម? មែនប្រមាថគាត់ទេ តែអាយុនេះច្រើនពេក 97 ហើយព្រះអង្គកកណាទាំងបាន98អត់យ៉ាងចឹង បើ75អីហ្នឹងបែបទៅ ប៉ុន្តែមិនមែនទៅណាទេ ទៅអាមេរិកលឺញោម មិនមែនទៅអ៊ុយក្រែនឲ្យឆ្លោះជាមួយរុស្ស៊ីទេ មិនមែនទៅរឹសបកក្របលក់អេចាយទៅ បាញ់